ចាសសួស្ដីពុកម៉ែបងប្អូនជនមហាជនទាំងអស់ថ្ងៃនេះខ្ញុំមានព័ត៌មានមួយដែលនិយាយអំពីបញ្ហាសុខភាពនិងសម្រស់ចាសកាត់ចាត់បញ្ហាក្លិនមាត់នឹងធ្វើឲ្យមានក្លិនប្រហើរភ្លាមៗដោយគ្រាន់តែយើងអនុវត្តនៅវិធីសាស្ត្រមួយនេះនឹងធ្វើឲ្យមាត់របស់យើងនឹងគឺក្រអប់ប្រហើរតែម្ដងរឿងសំខាន់បំផុតគឺអ្នកត្រូវតែមានអនាម័យឲ្យបានល្អបំផុតសម្រាប់សុខភាពរាងកាយរបស់លោកអ្នកផងដែរប្រសិនបើលោកអ្នកខ្វះអនាម័យជាការពិតណាស់អ្នកនឹងកើតមានបញ្ហារំខានដល់អ្នកដទៃសប្តាហ៍ថ្ងៃនេះខ្យល់ដង្ហើមអាក្រក់ជារឿងមួយដែលមនុស្សជាច្រើននៅជុំវិញពិភពលោកកំពុងប្រឈមមុខពេលអ្នកមានខ្យល់ដង្ហើមមិនល្អវាបានធ្វើឲ្យប៉ះពាល់ដល់តម្លៃលើខ្លួនឯងរបស់ពួកគេនិងធ្វើឲ្យពួកគេមានអារម្មណ៍ថាខ្មាស់អៀនចា៎ហើយខាងក្រោមនេះយើងនឹងបង្ហាញអ្នកពីអសិទ្ធធម្មជាតិអស់ចាប្រឆាំងនឹងបញ្ហាចា៎នឹងបញ្ហាដង្ហើមអាក្រក់នេះបញ្ហាជាច្រើនអាចបង្កឲ្យមានដង្ហើមអាក្រក់ដូចជាផ្សិតបាក់តេរីនិងម្ហូបអាហារជាដើមសូមមើលរូបមន្តអស្ចារ្យនេះដើម្បីឲ្យក្លិនមាត់មិនល្អរបស់លោកអ្នកបានប្រសើរឡើងវិញគ្រឿងផ្សំមានដូចជាទី1ទឹកក្រូចឆ្មារ2ផ្លែទឹកក្តៅ1ពែងម្សៅយីហ៊ុប1ភាគ2ស្លាបព្រាកាហ្វេទឹកខ្មុំ1ស្លាបព្រាបាយម្សៅសូដា1ស្លាបព្រាបាយចា៎គ្រឿងផ្សំរបស់វាគឺមានតែ5មុខតែប៉ុណ្ណោះចាសសិនតែជាគ្រឿងផ្សំដែលងាយស្រួលរកមែនទែននៅលើបណ្ដាញទីផ្សារគ្រាន់តែយើងប្រាប់គេនៅឈ្មោះរបស់គ្រឿងផ្សំរបស់យើងគេនឹងយើងនឹងអាចរកទិញបានចាសការរៀបចំនៃការប្រើប្រាស់មានដូចជាទី1លាយចាសលាយបញ្ចូលគ្នានៃទឹកខ្មុំលាយបញ្ចូលគ្នាមានដូចជាទឹកខ្មុំម្សៅយីហ៊ុបទឹកក្រូចឆ្មារចាស់ចូលទៅក្នុងចានស្អាតមួយបន្ទាប់មកបន្ថែមទឹកក្តៅនិងម្សៅសូដាចូលកូរល្បាយនេះឲ្យសព្វរួចផ្ទេចូលទៅក្នុងដបស្អាតមួយនិងក្រឡុកវាបន្តចាស់បន្ទាប់ពីយើងលាយល្បាយមួយនេះសព្វល្អហើយយើងផ្ទេចូលទៅក្នុងដបស្អាតមួយនិងក្រឡុកវាឲ្យចាសក្លុកវាបន្តគឺយើងក្លុកវាឲ្យវាសប់គ្រឿងសប់ចូលគ្នាបានល្អប្រើល្បាយធម្មជាតិនេះ2ស្លាបព្រាសម្រាប់ធ្វើការក្បូលមាត់របស់អ្នកចាសគឺយើងក្បូលមាត់អីគឺយើងយកល្បាយធម្មជាតិដែលយើងផ្សំហើយហ្នឹងគឺយើងយកចំនួន2ស្លាបព្រាបាយហើយយើងយកទៅក្លុកក្នុងមាត់របស់យើងចាសសំណងមួយនេះនឹងផ្ដល់ឲ្យអ្នកនៅខ្ចរដង្ហើមស្រស់ស្រាយនឹងក្លិនក្រអូបប្រហើរគួរឲ្យតាក់ទាញចាគ្រាន់តែយើងធ្វើការកម្លុកក្នុងមាត់យើងតែប៉ុណ្ណោះនឹងធ្វើឲ្យខ្យល់ដកដង្ហើមរបស់យើងនឹងគឺស្រស់ស្រាយនិងមានក្លិនក្រអូបគួរឲ្យតាក់ទាញខ្លាំងមែនទែនចាចំពោះអ្នកដែលមានបញ្ហាក្លិនមាត់អាក្រក់ក៏ដូចជាបាក់តេរីផ្សិតនិងចាំហូបអាហារជាដើមយើងអាចប្រើនៅគ្រឿងផ្សំមួយនេះបានចានឹងធ្វើឲ្យមាត់របស់យើងនឹងគឺមានក្លិនក្រអូបគួរជាទីតាក់ទាញខ្លាំងមែនទែនតាមម្ដងចាប់ពេលនេះវីដេអូរបស់ខ្ញុំសូមបញ្ចប់ត្រឹមនេះសូមអរគុណពុកម៉ែបងប្អូនសូមជម្រាបលា